ជាអគុណដល់ផលិតផលសម្រាប់វិញម្ដងគឺ TKM Govery ជាផលិតផលនាំចូលពីប្រទេសកូរ៉េ 100% គឺមានតាំងពីលេការពីកម្ដៅថ្ងៃហ្វូមលាងមុខការប្រើប្រាស់គឺប្រើបានទាំងបរិសុទ្ធនិងនារីចាសម្រាប់ការចង់បោះដុំនិងបោះរាយសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទមានលេខក្បាល092 066និង093មានលេខដូចគ្នា380 227ទំនាក់ទំនងទៅកាន់ចា25ខេត្តក្រុងគឺមានការដឹកជញ្ជូនដោយឥតគិតថ្លៃ។